រដ្ឋលោកកម្ដៅបង្កឲ្យមានភ្លើងឆេះប្រៃយ៉ាងខ្លាំងនៅប្រទេសកាណាដានិងបង្ខំឲ្យពលរដ្ឋ30000នាក់ត្រូវចម្លៀសខ្លួនជាបន្ទាន់សភាគុំប្រិមត្តវុលមកកាននីតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីបញ្ហាភ្លើងឆេះប្រៃដែលបន្តរីករានត្បាតយ៉ាងខ្លាំងនៅតាមបណ្ដាខេត្តមួយចំនួនស្ថិតនៅក្នុងតំបន់ភៀកខាងកើតនៃប្រជាជាតិកាណាដា ន <Qs> េះបាយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន The Street Times ចុះផ្សាយនៅរសៀលថ្ងៃសៅរ៍ទី3ខែមិថុនាឆ្នាំ2023នេះបានតាមអាជ្ញាធរកាណាដាបានបញ្ជាក់ឲ្យដឹងនៅពេលមុននេះថាបញ្ហាខាងលើនេះបានកើតឡើងក្រោយពេលដែលសីតុណ្ហភាពបានកើនឡើងយ៉ាងខ្ពស់ក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះពូល វៀគឺជាបញ្ហាធម្មជាតិដែលបានកើតឡើងដោយខ្លួនឯងប្រពំខាងលើបានបន្តឲ្យដឹងទៀតថានៅក្នុងចំណោមខេត្តដែលកំពុងរងក្នុងការគម្រាមកំហែងដោយសារតែបញ្ហាភ្លើងឆេះព្រៃនោះគឺខេត្តបាទអឺខ្វេប៊ីបានរងនូវផលប៉ះពាល់ខ្លាំងជាងគេដោយកត្តត្រឹមពេលនេះអធិបុលនៃបញ្ហាភ្លើងឆេះព្រៃបានបង្ខំឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តមួយនេះ ជា100000នាក់ត្រូវបង្ខំចាត់ធ្វើការចម្លៀងខ្លួនចេញពីផ្ទះសំប aign របស់ពួកគេជាមិនទាន់ដើម្បីទៅរកកន្លែងសវត្ថិភាពស្នាក់នៅជាមណ្ដងអាសនសិនយ៉ាងណាក្ដីបើគិតពីចំនួនពលរដ្ឋកាណាដាសរុបដែលបង្ខំចាត់ធ្វើការចម្ល í ដោយសារបញ្ហាភ្លើងឆេះព្រៃគឺគិតត្រឹមពេលនេះពលរដ្ឋប្រមាណជា30000នាក់ឯណោះយងប្រភពពីធើសត្រីធម្មអញ្ចឹងបងប្អូនបាទ អ proclaim... ាកាសធាតុក្តៅខ្លាំងហ so ើយបញ្ហាភ្លើងខេសប្រៃនេះបងប្អូនណាបាទគឺរីករាលដាលខ្លាំងណាស់ហើយយើងដឹងស្រាប់ហើយបាទថាមានបញ្ហាភ្លើងខេសប្រៃបាទគឺដឹងតើមានខ្យល់ហើយបងប្អូនបាទឲ្យតែមានបញ្ហាភ្លើងខេសប្រៃគឺមានខ្យល់ហើយណាបាទអញ្ចឹងគឺវាកាន់តែឆេះលឿនទៅនឹងខ្លាំងទៅខ្លាំងទៅណាបងប្អូនបាទខ្លាំងទៅខ្លាំងទៅ អញ្ចឹងតើតោងតឹងទៅនឹងបញ្ហាភ្លើងខេសប្រៃនេះវាជាបញ្ហាចោតបាទនៅលើពិភពលោកបងប្អូនណាប៉ះពាល់ដល់អាចនិយាយមកថាប៉ះពាល់ខ្លាំងបាទដល់សីតានហាប់អាភិបពិភពលោកប៉ះពាល់នៅបងប្អូនដល់បាទការស្រោបយកអូស្មាន់កាបូនិចអ្នកបងប្អូនបាទប៉ះពាល់ដល់ការស្រោបយកអូស្មាន់កាបូនិច អ៊ីចឹងតាកតងទៅនឹងអាតផបតបរមានព្រិយប្រិបត្តិបាទតាកតងទៅនឹងព័រមាននេះក៏មានតែបាទប៉ុប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលា